បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះសូមនាំគ្នាទៅលេងបុណ្យកឋិននៅវត្តខេមរៈសារាមគឺវត្តប៊ុនរិចនៅក្នុងប្រទេសអូស្ត្រាលីរដ្ឋ New South Wales ដែលមានចម្ងាយពីស៊ីដនីប្រហែលជា35គីឡូម៉ែត្របាទគឺវត្តខ្មែររបស់យើងរៀងរាល់ឆ្នាំគេតែងតែធ្វើពិធីបុណ្យកឋិនសាមគ្គីមានបុណ្យកឋិនទានសាមគ្គីនៅក្នុងវត្តនីមួយនីមួយបាទមិនមែនដូចនៅស្រុកខ្មែរយើងបាទបងប្អូនខ្មែរយើងក៏ធ្វើកឋិនពីផ្ទះដង្ហែទៅវត្តណាដែលគាត់ចង់ទៅដូចជាវត្តនេកវ័នវត្តស្រះចោឬក៏វត្តអីផ្សេងផ្សេងដែលនៅឆ្ងាយពីក្រុងអញ្ចឹងទៅប៉ុន្តែដោយសារនៅក្នុងប្រទេសអូស្ត្រាលីយើងពុំសូវមានពុទ្ធបរិស័ទមានពេលទំនេរសម្រាប់ធ្វើកឋិនទានហែពីផ្ទះទៅវត្តទេអញ្ចឹងហើយក្នុងវត្តហ្នឹងក៏ធ្វើដោយសាររួមសាមគ្គីគ្នាធ្វើបុណ្យកឋិនហ្នឹងឡើងដើម្បីបានវេនៅត្រៃជីវោប្រគេនព្រះសង្ឃទុកជាដូចថាបច្ច័យ4អញ្ចឹងបាទអញ្ចឹងហើយបងប្អូនទាំងអស់គ្នាចូលតាមដាននៅសកម្មភាពនៃការធ្វើបុណ្យកឋិនទាននៅក្នុងប្រទេសអូស្ត្រាលីនេះបាទរីករាយចូលទស្សនាដូចតទៅបាទតាមសកម្មភាពអ្វីខ្លះហើយគេធ្វើកឋិននឹងយ៉ាងម៉េចនៅក្នុងប្រទេសដែលឆ្ងាយពីស្រុកទេសកំណើតរបស់យើងបាទដោយសារអបញ្ញាយើងអត់យល់សិទ្ធិវិបត្តិនឹងអីអាត្មាចាប់អរំប្រសងនៃការពិភាក្សាការបងជួចអតិការវិមានវិញចាប់ទឹកទៅរឿងការជួលនោះទៀតយើងរៀនកថាហ្នឹងរៀនកថានេះណាមានញាតិញោមខ្លះមានការយល់ថាធ្វើកថានោះពេកពេកខ្លាចស្លាប់នឹងអត់បានចាស់អញ្ជើញកឋិននៅបីពេករៀសីដាក់រោស៊ីមិនមានតែមានចឹងមានរឿងមានប្រកបចឹងហើយនៅប្រទេសខ្មែរគឺមានប្រកបចឹងមានប្រកបចឹងណាថាអាយុអត់ទាន់ដល់50ទៅកឋិនបានទេរៀសីធ្លាក់ហើយធ្វើឲ្យអាយុខ្លីយើងមើលសុភិតទេមើលសុភិតទេមើលក្នុងស្លាប់រាល់ថ្ងៃនៅស្រុកខ្មែរមើលតាមពលគ្រប់ខាងចរាចរណ៍អីដល់ពេលគ្រប់ខាងស្លាប់ទៅបុកគ្នាមានរបួសមុនអីគេធ្វើតែអីមើលទៅភាគច្រើនគឺថាមកពីមានជាតិរងជាតិសុវណ្ណវាអត់មានថាធ្វើតែទៅអត់ឃើញថាអ្នកនឹងមកពីធ្វើកថាទេបានគ្រប់ខាងចរាចរណ៍គេអត់សូវមានគេធ្វើទៅឃើញថាមានជាតិសុវណ្ណ
បើអត់គោរពច្បាប់ចរាចរណ៍នេះអានេះមានច្រើនយល់អញ្ចឹងមួយថ្ងៃមនុស្សស្លាប់ទៅភាពច្រើនមិនអ្នកធ្វើកថាទេអ្នកស្លាប់ភាពច្រើនគ្រប់ណាស់ចរាចរណ៍នេះគឺស្លាប់តែណាជីកាយើងយកជឿថាអញ្ចឹងណាឬមួយក៏យើងយកជឿថាស្លាប់ដោយសារភាពកថាអញ្ចឹងមានមនុស្សស្លាប់ច្រើនណាស់តែអត់បានធ្វើកថាហ្នឹងណាចឹងនៅពេលដែលស្រាប់ទៅយកទៅវាទៅទេមកវិញថាចឹងតែឲ្យទៅចាប់បានតាមឡានហ្នឹងណាតែដោយសារគឺលើមុននេះគាត់បានសភាវៈធម្មជាតិជីវិតរបស់យើងនេះគឺស្ថិតក្នុងស្រ័យតពោគឺអនិច្ចំទុក្ខំអនត្តាដំណើរជីវិតនេះវាអត់ទៀងទេស្លាប់នោះទៅតាមផលបុណ្យផលបាបឥឡូវយើងយកឃើញព័ត៌មានថ្ងៃមួយនៃទូពេញពេញទូសិតស្លាប់ទៅនៅពេលនឹងអាយុ10ឆ្នាំជាងនៃទូស្លាប់បាត់អ្នកជាងហើយយើងទៅសួរគាត់បានធ្វើកថាណោគាត់បានធ្វើតាមកថាម្ដងហើយថាអត់ទេគាត់ដែលធ្វើតាមកថាមួយគឺមិនបានគាត់ស្លាប់ហើយយើងឆ្លើយថានឹងស្លាប់មកពីធ្វើកថាអត់នៅយូរទៅអស់ប៉ុណ្ណឹងគេយកឈប់យល់ផងថាអាយុខ្លីដោយសារពីមកពីទុតិធិនគឺអត់ត្រូវទេអានឹងពុទ្ធនៃការគឺអត់សំដៅទៀតទេយើងបង្វែរទឹកឆេះនឹងមកវិញនឹងទុតិធិនហ្នឹងមិនមែនជាហេតុដល់ឲ្យអាយុខ្លីទេតែនេះដឹងនៅស្រុកខ្មែរមានច្រើនណាស់យើងអាត្មាប្រមូលទុតិធិនអីហ្នឹងអាយុមិនតន់ដល់50ក៏ប្រមូលថាឲ្យធ្វើដើមទុតិធិនដាក់ឈ្មោះដើមហ្នឹងអត់ហ៊ានធ្វើទេញោមអត់ហ៊ានធ្វើតាមក្នុងកណាទុតិសែងទៀតអត់ហ៊ានដាក់ឈ្មោះដើមទុតិធិនណាខ្លាចអាយុខ្លីខ្លាចរោស៊ីទៅដាក់រោស៊ីពមៀនអារោស៊ីមានពមៀនហ្នឹងវាមិនបោពីធ្វើដើមទុតិធិនហ្នឹងញោមរោស៊ីមានពមៀនមានត្រូវអាស្រ័យនឹងការព្យាយាមរបស់យើងការគិតត្រូវការព្យាយាមត្រូវអានឹងជាបើនៅរស់ទីមានហើយហើយបើយើងគិតខុសជាមានខុសអានឹងក៏វាអត់អត់ជាបើដែរហើយញាតញោមខ្លះទៀតភ័យសូមឈ្មោះដាក់តាមកថាដែរខ្ញុំអត់មានលុយច្រើនទេធ្វើតាមកថាបានទេតើមានរាប់ពាន់រាប់ម៉ឺនដុល្លាររាប់លានតាមទឹកតែ50,000រៀល100,000រៀលឬក៏100,000រៀលនៅស្រុកម៉ែនេះក៏អាចធ្វើដើមកថាបានញាតញោមបាទតើមានប្រាក់ច្រើនចឹងទេអាត្មាទៅពីក្រុងមែលប៊នសព្ទាមុនបានទៅជួបរូបបុត្រកថាវត្តស្រីលង្កាមួយគឺគេហៅកថាហើយទៅចពោមួយខ្ញុំអត់មានឬវាចឹងមានទៅចពោមួយឯគុណនៅក្នុងប្រអប់ហ្នឹងប្រអប់ហ្នឹងមានអីពីលើទៀតមានតាមានអីទាំងអស់មានទៅចពោមួយគុណគេធ្វើកថាធ្វើទៅតាមអានឹងតាមព្រះវិន័យទៀតខ្ញុំបន្តគេជ្រះខ្លាគេជ្រះខ្លាទៅយកចំណាយលុយនៅបាយលុយទិញការអស់បានទិញរបស់ញោមឲ្យលោកញោមទិញកថានេះញាតញោមត្រូវយល់ឲ្យច្បាស់ថាអត់របស់កថានេះគឺមានជាស្បង់មួយនេះយកទៅបាននេះបើគាត់នេះគេយកជាមកមានតែស្បង់មួយហ្នឹងគឺបាននេះបាត់ចាំរក្សាមានគាត់តែនេះគឺសេចក្តីព្រះថារបស់ញាតញោមគឺអានិសង្ឃគេបន់កសាររបស់ញាតញោមគឺញោមអានបំពេញគ្រប់ជាបានប៉ុន្តែដែលថាឲ្យកើតជាអង្គកថានោះបាច់តើមានក្រៅទេមានតែចំពោះមួយមកគាត់នឹងមានញាតញោមណាស់ជាតែចំពោះមកមួយធ្វើសកម្មបាន
អញ្ចឹងទឹកតាក់ទងនឹងកថានេះខ្លែងដោយខែ5យ៉ាងខ្លែងទី2ទៀតទៅទីទីនោះជាញោមទី1កថាខ្លែងដោយកាលញោមដឹងណាស្ដាប់ទៅធួច្រើនតោះដឹងហើយខ្លែងដោយកាលនោះយ៉ាងមិនញោមកថាគឺយើងអាចមានសុពលភាពតែ29ថ្ងៃទេដែលយើងអាចធ្វើកថាទានបានទី1ហ្នឹងគឺបាយតការគឺយើងចាប់ផ្ដើមធ្វើកថាទី100ខែអាសត់ដល់ថ្ងៃ15កើតខែកដិកអាហ្នឹងកថាបាយតការកាលតីតីពុតតីតីយើងធ្វើទានណាក៏បានតែកណានុពទានសំទានអីយើងធ្វើខែណាក៏បានដែរតែកថាធ្វើបានចាប់ពីថ្ងៃ100ដល់ថ្ងៃ15កើតខែកែកដិកហើយទី2ខ្លែងដល់កពុះបានដល់ប្រភពនេះគឺប្រភពនោះតើមានស្បង់មានជីពោតាមក្តីនឹង3នឹង1ណាក៏បានអាចធ្វើជាអង្គកថាបានណាអានឹងផ្លែងដល់ប្រភពអញ្ចឹងអង្គរបស់កថាហ្នឹងបើអត់មានស្បង់ឬក៏អត់មានជីពោអត់មានតាមក្តីនឹងទេមិនអាចកើតបានជាអង្គកថាបានទេហ្នឹងផ្លែងទី2ហើយទី3ផ្លែងដោយបដិគ្គាអកាសគឺពិភពសំដែលទទួលអង្គកថានិទានអញ្ចឹងអង្គកថានិទានដែលអាចញ៉ាំឲ្យសម្រាប់ទៅតាមកិច្ចព្រះនៃបានគឺតរតែប្រកបទៅដោយអង្គទី3គឺបដិគ្គាអកាសនោះដែលទទួលកថានឹងខុសពីបុត្រផ្សេងផ្សេងបុត្រផ្សេងផ្សេងយើងមិនទៅធ្វើបុត្រសាមណេរតសំចាក់ទៅក៏យើងធ្វើបុណ្យបានតែជាមួយនឹងនេះក៏យើងធ្វើបានដែរតែកថានេះអត់ទេញាតិញោមណាកថាតើតែធ្វើជាមួយពិភពសំហើយពិភពសំក៏តែលោកគុំចាក់ព្រះប្រសាគម្រប់3ខែនៅក្នុងវត្តហ្នឹងហ្នឹងណាហើយបើពិភពនៅក្នុងវត្តហ្នឹងមាន2អង្គអាចនិមន្តពីវត្តផ្សេងប៉ុន្តែនិមន្តពីវត្តផ្សេងហ្នឹងតើតែលោកមានការគុំចាំភាសា3ខែដូចគេមកបំពេញតំណាក់ព្រះរាជាសំឲ្យបាន5អង្គអញ្ចឹងកថានកម្មចាប់ពី5អង្គដល់ទៅគឺអាចធ្វើកថានកម្មបានណាអញ្ចឹងខ្លែងដោយកថាគៀអកាសគឺខ្លែងត្រង់ថាពិភពអ្នកតាទៅទទួលអត្ថបទនៃកថានេះគឺជាពិភពសាមណេរអត់ទេទោះបីក្នុងវត្តមានសាមណេរ100អង្គក៏ដោយសាមណេរអត់អាចទៅក្រៅទ្រង់អត់អាចទៅអត្ថបទនៃកថានិទានបានទេអានឹងផ្លែងដោយប្រដឹកគេអាកាសហើយទី4ផ្លែងដោយអំពើផ្លែងដោយអំពើនេះគឺថាសម្ដៅទៅដល់កិច្ចរបស់ព្រះសង្ឃអ្នកក្រៅទ្រង់នោះគឺត្រូវធ្វើទៅតាមកិច្ចរបស់ព្រះវិន័យអានឹងបើនិយាយទៅវាលំអិតវែងឆ្ងាយណាស់ញាតិញោមណាអានឹងគឺផ្លែងដោយអំពើពីព្រោះថាកថានិទានគឺជាទានប្រកបទៅដោយអង្គិច្ចទៅក្នុងព្រះវិន័យជាវិន័យនៃកិច្ចកថានេះគឺជាវិន័យនៃកិច្ចគឺជាពុទ្ធានុញ្ញាតឲ្យព្រះអង្គទ្រង់អនុញ្ញាតដោយវិន័យនៃកិច្ចគឺធ្វើទៅតាមព្រះវិន័យទៀតតតីតតីទៀតគឺដូចជាប្រសូតអីគឺយើងងាយធ្វើទេញាតិញោមតើធ្វើកថាតកម្មកថាអង្គិច្ចនេះគឺទៅតាមព្រះវិន័យគឺលំបាកធ្វើអានឹងហេតុផ្លែទី4ណាផ្លែទី4ផ្លែដោយកាលផ្លែដោយវត្ថុផ្លែដោយប្រដាប់គៀអកាសនិងផ្លែដោយអង្គើហើយទី5ផ្លែដោយអានិសង្ឃផ្លែដោយអានិសង្ឃអ
អានិសងនេះទៀងតេយវិញ្ញាណយងធ្វើយងត្រូវបានអានិសងប្រកបការតែកថាទៀងនេះពិភពសង្ឃក៏លោកបានអានិសងដែរទៀងតេយពិភពសង្ឃលោកអត់បានអានិសងទេបានអានិសងទេម្ចាស់ទៀងញាតិយងអ្នកបំពេញនេះតែពិភពសង្ឃទៅលោក5គ្រប់អនុមោទនានេះគឺលោកបានអានិសង5ប្រការដូចញាតិយងបំពេញកថាទៀងចឹងថាបានអានិសង5ញាតិញោមម្ចាស់ទៀនអ្នកធ្វើកថាទៀនទាំងខែមកបានអានិសង5ពិភពសង្ឃអ្នកក្រាលគ្រប់អនុមោទនាក៏បានអានិសង5ដូចទីអានឹងផ្លៃទៅហែ5យ៉ាងញាតិញោមកថាអញ្ចឹងញាតិញោមបបីញ៉ាំសិរីស្ទះតាមព្រះអរនៅក្នុងទៀនរបស់ខ្លួនហើយរីករាយក៏ពេញកថាដោយសេចក្តីព្រះថ្លាចុះនឹងមិនបាច់ភ័យថានៅក្មេងធ្វើកថាទៅអាយុខ្លីអត់ទេញោមអានឹងជាការយល់ខុសហើយមិនមែនជាការសំដែងមិនមែនជាប្រភពនៃការរបស់ព្រះសម្មាសម្ពុទ្ធទេតែតាមពិតទៅព្រះថាធ្វើកថានៅក្មេងបើអ្នកនៅក្មេងហ្នឹងមិនទាន់មានលះបង់លុយមិនទាន់មានលះបង់ទ្រព្យសម្បត្តិនៅជាប់ជាពាក់មួយជាប់សម្បត្តិច្រើនហ្នឹងហើយមានអ្នកខ្លះទៅចេះតែយកពាក្យហ្នឹងមកប្រើយកពាក្យហ្នឹងមកប្រើទៅមនុស្សដែលអត់បញ្ញានេះឆាប់ជឿណាបងមនុស្សដែលអត់បញ្ញានេះឆាប់ជឿទៅតាមពាក្យសម្ដីណាអញ្ចឹងយើងត្រូវស្ដាប់ត្រូវពិចារណាទៅតាមពុទ្ធដីកាដែលព្រះអង្គបានសម្ដែងអញ្ចឹងការស្ដាប់ធម៌ហ្នឹងគឺជាហេតុនាំឲ្យកើតបញ្ញាបញ្ញាហ្នឹងគឺជាពន្លឺសម្រាប់បំភ្លឺផ្លូវដល់ជីវិតរបស់យើងណាដូចជានៅក្នុងសាលានេះអញ្ចឹងញាតិញោមយើងមានពន្លឺភ្លឺហ្នឹងយើងអាចប្រស្រ័យទាក់ទងគ្នាដោយកិច្ចការផ្សេងៗបានដល់កាលណាបំពេញភ្លឺទៅគឺងងឹតដែរអញ្ចឹងដំណើរជីវិតវាដូចគ្នាកាលណាបើអត់មានបញ្ញាទេងងឹតសូន្យសុំងងឹតសូន្យសុំដើររកគោលដៅទឹកដៅមិនឃើញទេអញ្ចឹងត្រូវតែមានការស្ដាប់ពីព្រោះនេះឲ្យបានជ្រឿនជ្រួយសិក្សាឲ្យបានជ្រឿនជ្រួយខ្ញុំសូមអនុមោទនាសាធុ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 មកទេមកមានប្រមាណតែក្រសំរបបតោការជំនាញនឹងបញ្ចប់ក្នុងបញ្ចប់សូមមហាកុសលនៃការតាមអំពីប្រសាទចិត្តសុភីព្រះថ្លារបស់ញាតិញោមប្រុសស្រីទាំងអស់ជាសាធុសត្វសរោះចាក់តាមទីពទានបុណ្យដែលមានសុភីព្រះថ្លាបានបំពេញនៅកថាទានមានជ័យប្រាក់ទានមកបន្តទុកក្នុងទីនេះជាការសូមឲ្យមហាកុសលនេះបានទៅប្រទេសសថានដល់ប្រទេសសន្ធិវិញ្ញាណរបស់ពុទ្ធការិយជនតាមបាក់បែកចែកតាមពីលោកនេះជាការលើកសមុទ្រសម្បូរព្រះអរអង្គរាជនទានដែលយើងប្រទានស្រីទាំងអស់ជាចាក់ទីជាពុទ្ធចៅបានបំពេញដល់សុភីព្រះថ្លានេះហើយសូមលោកព្រះអរអង្គរាជនទានយ៉ាងយ៉ាងមុនទៀតសូមឲ្យញាតិលោកប្រុសស្រីជាសាធុសត្វបរោះចាក់ទីព្រះអរដែលបានជួយក្នុងអង្គកថាទាននេះបានតាំងនៃសង្ឃទានគួរចំណាយទីទីគាត់ចិត្តមានញាតិទីសង្ឃទានបរិបូរណ៍ដល់ញាតិគុកចិត្តសង្ឃទានបរិបូរណ៍ដល់គុកទីក្រអរគុណសង្ឃទានបរិបូរណ៍ដល់ការរៀនរស់ទីដល់ដល់អំណាច
អីការបំពេញនៅកុសលគឺអស់កថានិទាននេះហើយសូមឲ្យមានលោកប្រុសស្រីទាំងអស់បានសម្រេចនៅពុទ្ធកម្មគុណគោទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈ8គ្រឿងគ្រៀមឡើយសូមអរគុណទានីបាទលោកស្ដេចបាទលោកសកតាមក្នុងមកអាបាទលោកមកមានបាបអីយ៉ាងហ្នឹងតាហាទៅទៅបាទនេះក៏មានបាបតែគេនេះតែបាបមែនទេស្លឹងគេដៀងយកដៀងឡើងនឹងបាបបាទតែតាមនោមនោទ្វារនោស្ទេមកពីរបស់មានណែមានបាបហេបាទមើលគេទៅគុំស្អាតល្អសរសើរទៅគេជំនាញយ៉ាងព្រះគុណគេព្រះការបាទខ្ញុំជាបាទហើយពីគុណតែទៅជំនួសមកគុំអស់ហើយបាទខាងព្រះនេះគឺតម្រូវឲ្យមានខាងអស់បាទឡើងទៅតែអាចនឹងអស់ឆ្លងអស់ក៏មានគុំព្រះដែរអាចទៅឲ្យអស់ក៏បានធ្វើបានដែរព្រះទៀតក៏ឡងបាទទៀតខុសផ្សេងទីនេះមកអត់ព្រោះហើយខ្ញុំសូមបាទគំចាវិការវិញតោះទៀតបាទហើយបន្តនេះបាទខ្ញុំបាទយកទៅបាទអង្គការសិនបាទហើយនេះនៅបាទអង្គការដែលជាសង្គមពីនេះបាទសូមខំប្រឹងប្រែងសម្រាប់ទៀតសិនហើយនឹងនិមន្តប្រសពបាទសូមនៅអង្គភិបាលចា៎អូបាត់មកយកមិនទៅអីខ្ញុំតាប់ចោលវិបាកតែក្នុងខ្ញុំចោលក្នុងមួយបាទពីក្នុងសេចក្ដីក្នុងក្រោស្លាប់ហ្នឹងហើយយ៉ាចាំកន្លែងដែលយើងបាទតែក្នុងទលីហ្នឹងវាមិនងាយស្លាប់ទេវាមានគេមកជួយមានគេអាណិតគេជួយចិត្តគេមកវិញហ្នឹងទេខ្ញុំតាប់តែជាពីធម៌ដែលយើងយកចិត្តអត់តាំងដល់ចាក់ទេកាមេហិមេហេទីស្វាងការតោបតិកម្មមកបានយល់ថាធម៌ហ្នឹងណាតាំងពុទ្ធជនរងឯងរួមនៅជាមួយធម៌តែប្រាំនឹងយើងអត់តាំងធម៌
តោឡោថោក្រក់នៅជាមួយគ្នាណាដល់ថ្ងៃណាថោណាឯណាទីដល់ដល់ក្រៅឆ្នាំទេនាំមកក្នុងឆ្នាំទេមានឆ្នាំអីគឺឆ្នាំរបស់នេះមានដែរទីតាមបាយចាណាចាំលោកលោកចាំទឹកអនុទិនីសាធុសាធុនៅក្នុងពេលនេះគឺពុទ្ធបរិស័ទទាំងឡាយបានរៀបចំធ្វើជាបន្ទកឋិនទានមួយរួមគ្នាគេហៅកឋិនសាមគ្គីដើម្បីតាមតំណោនៅត្រៃចីវរប្រគិនវេប្រគិនដល់ព្រះសង្ឃដែលគង់ចាំប្រវសាក្នុងពុទ្ធមណ្ឌលអរិយកាល3ខែដូច្នេះដើម្បីបង្ហាញនៅគេហៅថាកឋិនសម្រាប់ឲ្យពុទ្ធបរិស័ទនឹងយល់ចូលចិត្តនោះនឹងចាំបញ្ជាក់អំពីកិច្ចការខ្លះខ្លះក្នុងការគោរពបរិបត្តិក្នុងសាសនាកឋិនទានកឋិនទានហើយនឹងកឋិនកម្មតកតងគ្នាកឋិនកម្មគឺជាអំពើមួយដែលសង្ឃក៏បីធ្វើដែលលោកហៅថាសង្ឃកម្មគឺប្រសង់ចាប់ពី5អង្គឡើងទៅលោកបានធ្វើនៅវិន័យណាមួយក្នុងវិធីកឋិនហ្នឹងអំពើដែលលោកធ្វើហ្នឹងហើយកឋិនកម្មសង្ឃវិន័យធ្វើហើយសង្ឃកម្មមណ្ឌលមហាមណ្ឌលអត្តមណ្ឌលកន្សែងធំកន្លះកន្សែងធំនេះនេះអ្នកដែលចពតយើងចង់ទិញចពតយើងវោះមើលយើងលើកចពអញ្ចឹងគឺយើងឃើញខ្ទង់5កន្សែងវែងកន្សែងខ្លីយើងយកមកកាច់មើលកន្សែងខ្លីយកកន្សែងធំហ្នឹងកាច់ទី2យើងកុំយកខ្ទង់បញ្ចូលយកតែសាច់កន្សែងសិតយើងកាច់ទី2មកតើកន្លះកន្សែងធំនេះបើកាច់ទៅវាអត់បានកន្លះទេវាខុសនឹងវិន័យហើយហ្នឹងហើយយើងពេញហ្នឹងយើងវងហើយស្មាអត់តែគេយកចពមកស្មាពិនិត្យស្មាពិនិត្យតាំងពីអញ្ចឹងពិនិត្យតាំងពីខ្ទង់តាំងពីកន្សែងយកមកវាស់មើលប្រហែលទឹកបើកន្សែងធំ6ទឹកកន្សែងតូច3ទឹកបើកន្សែងតូច2ទឹកក៏ខុសកន្សែងខំ6ទឹកកសែងតូចឡើងទៅដល់បនទឹកកខអត់ទៅទេធ្វើយ៉ាងម៉េចឲ្យ6ហើយនឹង3នេះដេហ្នឹងគឺអ្នកដេហ្នឹងគឺប្រយ័ត្នតែហ្នឹងហ្មងណាអាហ្នឹងបានចាប់បានវាសុក្រិតតាមវិន័យព្រោះយើងធ្វើកថាអានតែហ្នឹងហើយកោសេអត់ទៅកោសេបានន័យថាទៅខ្ទង់ខ្លីខ្ទង់វែងវាដើរតាមកសែងកន្លែងតបជាប់កសែងនោះហៅកោសេអាបដោឲ្យចាំឲ្យកោសេអាកាត់ទៅសិនយ៉ាអត់ទៅកោសេនឹងអត់ទៅកោសេហើយមានក្នុងមកខ្ទង់ហ្នឹងមានឈ្មោះថា2ហ្នឹងឯងនេះឥឡូវខ្ញុំកណាត់ស្មានបានពិនិត្យឃើញកន្សែង3ហ៎របស់ចពខណ្ឌ5កន្សែង3ហ៎នឹងតំណឹងចិត្តអីអស់លោកខាងវិន័យជាពិសេសក៏សង់ចំណាយអ្នកក្រៅកថាខ្ញុំកណាត់យល់ថាបើយើងបោះតាមព្រះដូចមិនគួរប្រកាន់បើដើម្បីសាសនាដូចមិនខំព្រឹងប្រកាន់អីពេកគួរតែតាមដានកាពីទៅវិញទៅយើងអានកាពីអានកាពីបត្រៃបដាយកកាពីបត្រៃបដាជាគោលដូចជាស្ថាប័នរដ្ឋគេថាជាសាសនាមហាសាសាសនាជាសាសនារបស់រដ្ឋហើយរដ្ឋមានស្អីប្រកាសសន្និបាតនំដងក៏ត្រៃមិនដាច់ទៅហើយចុះបើ3ដាក់ខាងអញ្ចឹងគិតតែម៉េចគិតម៉េចយើងកសែង3នេះហ៎ខ្ញុំណាយកកចពមគេហៅចពខ្ទង់ប្រាក់យកមកពិនិត្យគឺខ្ទង់ប្រាក់ហ្នឹងកសែង15ខណ្ឌ5មានកសែង15ហើយក្នុងកសែងមានខណ្ឌមួយមានកសែង3ណាមានកសែង3ហើយចុះធ្វើមកទៅពាក្យថាមហាមនលៈអតមនលៈហ្នឹងគិតតែម៉េចមានបលៃណាទៅមានឈ្មោះអីដាក់គេឥឡូវប្រពន្ធលោកថាអញ្ចឹងក្នុងវិន័យអតមនលៈមហាមនលៈគេចុះមកកសែង3ហ្នឹងវាប៉ាន់គ្នាដែរមួយណាកន្សែងធំហើយមួយណាកន្សែងតូចមួយណាហៅមហាមនលៈមួយណាហៅតអត្តមនលៈបើកសែងយើងវាបីទៅហើយអញ្ចឹងយើងអត់មានឈ្មោះក្រៅវិន័យអញ្ចឹងជីពរណាដែលដេខុសអំពីវិន័យនេះជីពរហ្នឹងធ្វើកឋិនម្លែងនឹងមួយហ្នឹងកចយកតែកត់ទៅតាមទៅកណាយកតែហ្នឹងប៉ុន្តែគេតែហ្នឹងគេវាបីតាមទៅហ្នឹងប្រសងយើងជាប្រសងខាងប្រសងហ្នឹងខាងប្រសងជាងណាប្រសងមិនស្អីចង់ចាច់ចាច់ប្រសងច្រើនជាងព្រោះប្រសងលោកអ្នកក្រៅកឋិនពុទ្ធលោកគ្មានឲ្យយើងប្រកាន់សម័យប្រកាន់បុរាណអីទេធေါ်គ្មានធေါ်សម័យធေါ်បុរាណនេះធေါ်ព្រះនៅតែថ្មីបត្រៃបដាគ្មានបុរាណគ្មានសម័យទេនៅតែបត្រៃបដាចឹង2546ឆ្នាំវិន័យនៅតែមាន12000ខណ្ឌបីដាក់មាន13ក្បាលភាគមួយដល់ភាគ13មានតែប៉ុណ្្នឹង
ហើយក្នុងភាគទាំង13ហ្នឹងវាមាននៅក្នុងកម្ពីវិន័យបិដកនៅម៉ងកថាទាំងកថាខណ្ឌតៈក៏មានទាំងកម្ពីបរិបាលៈទាំងកថាធិក៏មានគឺមានអីអានតែប៉ុណ្ណឹងហើយបើយើងមិនខាងអញ្ចឹងឲ្យខ្មិចធ្វើទាំងខុសទៅបែបធ្វើតែបំពេញច្បាប់គ្នាចិត្តតែផឹងខ្មិចធ្វើខ្មិចលុកសង់ខ្មិចយកហ្មងណាខ្មិចយកខ្មិចបន្ទុកយកហ្មងអត់ព្រមបើកផ្សេងមើលបត្រៃប៉ុណ្ណឹងតែប៉ុណ្ណឹងដែរឥឡូវហ្នឹងបើប្រសង់លោកព្រមស្ដាប់ទេយើងប្រសាក់កាត់ស្បង់ទៅព្រោះកាត់ឲ្យត្រូវហ្មងអញ្ចឹងវិញព្រោះមានកន្លែងខ្លះលោកព្រមស្ដាប់ទេលោកនៅតែរឹងមានញាក់នៅក្នុងហ្នឹងអត់ព្រមរើទេមិនដឹងយ៉ាងម៉េចលោកឯងឥឡូវយើងប្រសាក់ហ្មងណាបើលោករឹងញាក់អញចង់បានមិនកាត់ឲ្យត្រូវហ្មងយកតែកាលរឹងតែឯងនោះអញធ្វើឲ្យហើយអញ្ចឹងចំណុចខ្សោយដែលលោករឹងគឺយើងប្រសាក់កាត់ត្រូវចប់យើងណាធ្វើទៀននេះយើងកាត់យ៉ាងម៉េចឲ្យតែវាត្រូវតាមវិន័យហេតុទៅគឺចប់ហើយលោកមែនតដល់ហើយយកចំពោះនឹងដេញចាញ់ហ្នឹងមកក្រានហ្នឹងអាស្មានចង់បញ្ជាក់អំពីធៀបពិតរបស់កថាទាននៅក្នុងហ្នឹងហើយបើថាធ្វើតែនឹងប្រហែលទេមិនធ្វើកថានេះធ្វើបានបច្ច័យ4ហ្នឹងតកតាមໄសៗវិញស្មានសខាន់ខែទៅខែមកតទឹកព្រៀងវិមុខតទឹកព្រៀងវិក្រោយជូនការក៏មានគ្រោះថ្នាក់ទៀតបាក់ចិត្តញាតិកថាទៅមកបានការអីបន្តិចនេះហត់ចង់ងប់អញ្ចឹងប្រសាដែលហែកថាទៅសំខាន់គឺត្រង់ស្បង់ចពោយើងពិនិត្យតែចពោយើងហែទៅហ្នឹងស្បង់មួយក៏បានប៉ិនស្បង់មួយហ្នឹងស្បង់កាត់ស្បង់នោះក៏មានខណ្ឌ5កន្សែង10ដែរមានខ្ទង់យ៉ាងមានឈ្មោះយ៉ាងណាមានមហាមន្តលៈអត្តមន្តលៈនេះគឺស្បង់ក៏ស្បង់ដែលយើងដេត្រូវបើយើងមានស្បង់មួយហ្នឹងយើងពិនិត្យស្បង់យើងដេឲ្យត្រូវមកអាបើមានដាច់ចពោទៀតទៅយើងពិនិត្យចពោយើងមួយហ្នឹងគឺត្រូវបើមានដាច់ទៅសង្កដីទៀតគឺត្រូវទាំង3កុំយកគណាត់អត់មានខ្ទង់ទៅព្រោះយើងមានតែមួយផងដេឲ្យព្រោះវិន័យហើយយើងចង់សួរអំពីសភាពពិតមួយបើប្រែលោកថាស្បង់តែមួយអញ្ចឹងក៏បាននៅសង្កដីតែមួយអញ្ចឹងក៏បានចពោមួយអញ្ចឹងក៏បានចុះត្រៃច្រើនតែហេតុតែហ្នឹងតែលោកប្រាយ៉ាងម៉េចបើប្រសងលោកប្រាតែមួយឯងប្រាកថាហ្នឹងប្រាតែមួយតាក្នុងត្រៃតែមួយលោកប្រាតែស្បង់ឬក៏ចពោឬក៏សង្កដីចៅហ្នឹងលោកលៀកមកបើអត់មានសោះមានតែមួយលោកប្រាតែមួយសារប្រមាណលោកដាររោបានគឺមានចៅប៉ាលីពូនមួយគេហៅចៃវរៈប៉ាលីពូនសម័យព្រះយត់យោមកមកវត្តជួនកាលមានស្បង់មួយហេតុទៅអញ្ចឹងលោកប្រាតែស្បង់មួយបានអានសង្ក5ទៅផុតពេលហ្នឹងទៅលោកដាររោចពោស្បង់ស្វែងរកចពោស្បង់បានអានិសង្កថានឹងឯងជួយលោក5ខែលោកដើរចពោស្បង់ហើយយើងសាប់ថ្ងៃនេះអត់ទេប្រសងយើងតក្រកថាហើយមិនអត់មានអង្គណាទៅរកអីចៃវរៈប៉ាលពុទ្ធដាច់បាត់ហើយនៅតាវាសប៉ាលពុទ្ធទេអញ្ចឹងបានតែលោកក្រាតមួយឯងប៉ុន្តែដល់យើងធ្វើច្រើនតកថារបស់យើងយ៉ាងម៉េចទៅណារឿងនេះរឿងសពុទ្ធកថាមានលក្ខណៈពិសេសសំបីតែស្បង់មួយចពោមួយសង្កដីមួយជាច្រើនយ៉ាងណាក៏ដោយដែលយើងបានវេទៅជាកថានិចៃវរហើយក្នុងត្រៃទាំងអស់ដែលមានចំនួនច្រើនហ្នឹងលោកក្រាទីមួយទេឈ្មោះតាបានក្រាទាំងអស់នេះបានក្រាទាំងអស់អ្វីដែលយើងវេប្រទីនលោកចពោយើងស្បង់យើងសង្កដីយើងនេះនឹងឡើងទៅជាអនុសង្កថាដូចដូចគ្នានេះនឹងម្ចាស់ទៀនណាប៉ុន្តែគាត់តែយើងវេហ្នឹងវេឲ្យត្រូវពេលគ្នាដែរព្រោះវត្តនោះមិនកថាហ្នឹងមួយខែ30ថ្ងៃហ្នឹងតែមួយខែ29ថ្ងៃលោកអនុញ្ញាតកាលទេកាលវេលាដែលបរិស័ទអាចហែកចូលទៅខុសសំអាចធ្វើប៉ុន្តែអាយុចាររបស់កថាដែលគេខុសត្រូវទទួលបានមានត្រឹមតែមួយយប់មួយថ្ងៃដូចអបោសត្យ24ម៉ោងគាត់មក6ម៉ោងវាផឹកកាប់នឹងលោកអនុញ្ញាតបានប៉ុណ្ណឹងអាយុកាលមានតែប៉ុណ្ណឹងទេតាធ្វើលឹះដោយថាកថានឹងគេហែទៅគេហែទៅទៅលោកអត់ព្រមប្រាប់ហើយអញ្ញាអញ្ញទៅអង្គុយលេងអញ្ចឹងទៅឬក៏រវល់កាត់រវល់ដេអញ្ចឹងទៅសាតែដេទៅសាតែភ្លឺថ្ងៃរះហើយគេឲ្យតាមនឹងសមមិនមកធ្វើមិនកើធ្វើមិនតាន់រហូតដល់ពេលព្រលឹមឡើងនៅធ្វើមកទៀតចាប់ប្រដៅខុយហើយខុយហើយលែងបានកាយហើយអានឹងវាទៅជាលោកលែងបានកាម្ដងប្រសាបានកាយនឹងឲ្យមកហើយនឹងលោកអត់បានកាម្ដងវាទៅយកដាក់លោកអត់បានកាប្រសាក៏អត់បានកាដូចគ្នាហើយបើសិនជាប្រសងបានកាប្រសាឲ្យមកអត់បានកាអត់បានកាទាំងអស់គ្នាគេចាក់តើគ្នាយ៉ាងម៉េចយកប្រយោជន៍ទាំងអស់គ្នាយ៉ាងម៉េចវាប្រកាសទាំងអស់គ្នាហ្នឹងមិនទៅរួចកថានោះខាងប្រសងលោកប្រុងអញ្ចឹងបានជាកថាកាត់ឲ្យស្រួលហ្នឹងលោកក្រាលភ្លាមភ្លាមហ្មងដឹងនៅរួចខ្លួនហ្មងថាយកសម្ពុតទូសាំងទៅប្រគេនហ្នឹងគាត់ហើយ
អើប៉ាកន្លែងខ្លះមិនចេះដេកចពោះផងមិនខ្លួននេះមិនដឹងហាប្រគិនហើយប្រគិនសពុតមកបងណាបខាត់ឥឡូវគិតមិនហ្នឹងសពុតសទេហើយទេមកកណាត់កត្រៃអំណាចចេះកាត់អំណាចចេះដេកអំណាចចេះដាំខ្លះពេញតោងពេញតោងហ្នឹងយកទៅបោកយកទៅគក់ញៀនញោមទៅអស់ហើយបើលោកនៅខ្វល់នៅខ្វល់មិនយកមកដល់វងដេកទៅជៀនចឹងទៅជៀនចពោះមានជៀនចពោះនៅក្បែរក្បែរហ្នឹងមកបានមកណាយកទៅហោកសិនបោកយកទៅហាលហាលហើយយកមកវោះហើយវោះហើយយកមកកាត់កាត់ហើយយកមកដាំដាំហើយយកមកដេកដេកបានយកទៅជ្រលក់ជ្រលក់ហាលទៀតហើយជ្រលក់មកទឹកប្រហែលទៀតខ្ចីត្រាំម្ដងទៀតតទៅចាក់ខ្នោបពួកអំចាក់ធ្វើយ៉ាងណាហើយធ្វើឲ្យហើយហើយក្រាលកថានេះហើយមុនអរិយតែអរិយគ្នាបោះចោលបានតែថាបានដេកហើយបានហើយអីហើយហើយសារអរិយតាមខាងក្រៅហ្នឹងបោះចោលហើយអូយអញ្ចឹងបានគេមិនចង់ប្រើទេទូសាំងនោះខ្លាចចែងពួកអំទៅមួយអញ្ចឹងបានធ្វើកថានេះចៃបរាំងនេះស្លឹកពោបេះពីដើមពោនៅក្នុងវត្តហើយបងប្អូនចាំមើលខ្ញុំបេះថ្ងៃនេះ23ដុល្លារហើយខ្ញុំយកទុកតរយៈពេលប្រហែលខែប្រហែលថ្ងៃស្លឹកពោនោះគ្រាន់តែដូរពណ៌តែពណ៌វារៀងកម៉ៅបើយើងដាក់នៅក្នុងផ្ទះវិញកម៉ៅហើយស្វិតនៅនឹងហ្នឹងឯងខ្ញុំមានមួយស្លឹកនៅផ្ទះអញ្ចឹងហើយឥឡូវយកមួយទៀតទៅហើយយកលកពោមកស្លឹកទៅផ្ទះយកទៅដាក់នឹងឡើងហឹងនឹងចោលទៅទៅគឺនោះឡើងមួយឆ្នាំជាងហ្នឹង2ឆ្នាំហ្នឹងក៏បេះទុកចោលឥឡូវយកមកស្លឹកទៅទៀតណាបេះពណ៌បៃតងនេះទៅទុកយូរទៅវាដូរទៅជាពណ៌ចំណាស់ក្រៀមប៉ណ្ណឹងក្រៀមវាអត់ស្រួយណាដោយសារយើងដាក់នៅក្នុងផ្ទះមកទៅថ្ងៃទៅហើយវាស្រួយ experiment ហ្នឹង